បកកម្ពុជាអាចតាក់ទាញបេះដូងចិននិងឥណ្ឌាបានតែ1%នោះទេពចរយើងនឹងខ្លាំងណាស់ដោយហេញចេសដា ចំណងឥណ្ឌាដែលជាប្រទេសដែលមានប្រជាពលរដ្ឋលំដាប់ពាន់លាននាក់ដូចគ្នាបានខ្លះជាគោដៅដៅដែលកម្ពុជាប្រងអោសទាញអ្នកទេសចរចូលក្នុងស្រុកតាមរយៈការកំណត់គោដៅដៅមួយចំនួនប៉ុន្តែតំណងការអោសទាញភ្ញៀវទេសចរឥណ្ឌាប្រហែលជាយ៉ាប់ជាងចិនឆ្ងាយណាស់នៅពេលនេះបកកម្ពុជាអាចទាក់ទាញអ្នកទេសចរមកពីប្រទេសទាំងពីរបានតែមួយភាគរយយើងនឹងអាចទាក់ទាញអ្នកទេសចរទៅដល់ជាង20លាននាក់ទៅហើយដូច្នេះយើងនឹងអាចរង់ឡយបានច្រើនណាស់ពីវិស័យទេសចរនេះ គំរងនេះត្រូវបានគេដឹងថានៅពេលដែលលោកអង្គសុវណ្ណរតអគ្គនាយកគ្រប់គ្រងឧស្សាហកម្មទេសចរនៃក្រសួងទេសចរបានដឹកនាំកិច្ចប្រជុំអគ្គនាយកដ្ឋានកាលពីសប្តាហ៍មុននៅក្នុងកិច្ចប្រជុំនោះគេបានដឹងថាមានការជជែកពិភាក្សាដោយផ្តោតលើប្រធានបទសំខាន់ៗមួយចំនួនប៉ុន្តែគេដឹងថាមានព្រឹត្តិការណ៍សំខាន់២ដែលកម្ពុជានឹងរៀបចំដើម្បីតេញទេសចរ២ប្រទេសដែលមានប្រជាជនច្រើនបំផុតនៅលើពិភពលោកទាំងពីរព្រឹត្តិការណ៍ទាំងនោះរួមមានការអនុវត្តយុទ្ធនាការទេសនាសៀមរាបឆ្នាំ2024ឆ្នាំនៃការផ្លាស់ប្តូរ ប្រជាជននិងប្រជាជនកម្ពុជាចិន2024ឆ្នាំទេសចរកម្ពុជាឥណ្ឌាលើកទី1 2024នៅលើកោដដងនេះរដ្ឋកម្ពុជានិងកម្មវិធីដែលតេកតងនឹងចិនដែលមានប្រជាជនប្រមាណជា1កណ្ដោសញ្ញា4000លានអ្នកនោះប្រហែលជាអាចនឹងសម្រេចបានតាមសេចក្តីប្រាថ្នារបស់កម្ពុជាដើម្បីជំរុញភ្ញៀវទេសចរចិនឲ្យវិលមកកម្ពុជាវិញកាន់តែច្រើនទូបីជាឆ្នាំនេះចិនបានធ្លាក់ចុះដល់លេខរៀងទី3ក៏ដោយនៅឆ្នាំ2023កន្លងទៅកម្ពុជាបានតេទាញចិនបានត្រឹមតែជាង54 អ្នកប៉ុណោះដោយនៅក្រោមថៃនិងវៀតណាមប៉ុន្តែគំភ្លេចថាមូលដ្ឋានទេស្ចរចិននៅកម្ពុជារងមមនិងងាយស្រួលនៅក្នុងការជំរុញកំណានជាងឥណ្ឌាចិនមានមូលដ្ឋានវិនិយោគនៅកម្ពុជារងមមបំផុតដោយចិនគឺជាអ្នកដែលបានបដាក់ទុននៅកម្ពុជាច្រើនជាងគេបងអោះដែលមានមូលដ្ឋានគ្រប់វិស័យទាំងធនធានគីសន្តាគមភាសាទំនើបហេដ្ឋារចនាសម្ព័ន្ធរាប់តាំងពីសេវាកម្មលក់រាយផ្សេងផ្សេងផងដែរក្រៅពីនេះនៅមុនពេលគូវីដ19រដ្ឋាភិបាលកម្ពុជាក៏ជាទីផ្សាទេស្ចរដល់ធំរបស់ចិនដោយនៅឆ្នាំ2019ទេ ចិនបានមកលេងនៅកម្ពុជាមានរហូតដល់ពីកណ្ដោសញ្ញា3លានអ្នកឯណោះម្យ៉ាងវិញទៀតការតព្វចប់ជើងហោះហើរពីចិនមកកម្ពុជាក៏មានចរន្តកោដៅដែលរួមមានមកតាំងពីទីក្រុងប៉េកាំងរដ្ឋធានីរបស់ចិនឡើងទៅសម្រាប់ឥណ្ឌាវិញទូបីជាប្រទេសមានប្រជាជនច្រើនបំផុតលំដាប់ទី1នៅលើពិភពលោកក៏អ្នកទេសចរឥណ្ឌាមកកាន់កម្ពុជាតិចមែនទែនកាលពីឆ្នាំ2023ស្ថាបតីប័នបណ្ណរដ្ឋាទេសចរឥណ្ឌាបានមកកាន់កម្ពុជាគឺមានចំនួនត្រឹមតែជាង68000អ្នកប៉ុណ្ណោះហើយបាននិយាយអី ២ការមុនរីករាយដោយគូវីដ19ពលគឺនៅឆ្នាំ2019គឺមានត្រឹមតែជាង75000នាក់ប៉ុណ្ណោះឯក៏ចុងឆ្នាំ2023កន្លងទៅមានការផ្សព្វផ្សាយព្រមព្រៀតថាឥណ្ឌានឹងធ្វើការតបជອບជើងហោះហើរមកកាន់កម្ពុជាដោយផ្ទាល់ប៉ុន្តែមកដល់ពេលនេះគឺស្ងាត់ឈឹងដូច្នេះដើម្បីតេទាញភ្នៅទេសចរពីឥណ្ឌាគឺកម្ពុជាត្រូវតែខិតខំបន្តថែមទៀតខណៈដែលទេសចរឥណ្ឌាមកអាស៊ីអាគ្នេយ៍ក៏ដូចជាសិង្ហបុរីថៃឥណ្ឌូនេស៊ីម៉ាឡេស៊ីក៏មានតួលេខខ្ទង់លានអ្នកផងដែរ សារមុកមកវិញនៅក្នុងនាមជាប្រទេសមួយដែលអនុវត្តខ្លួនជាអ្នកផ្ដល់សេវាទេសចរមួយគ្រប់ភ្នៀវទេសចរទាំងអស់គឺត្រូវតែស្វាគមន៍និងផ្ដល់ភាពកក់ក្ដៅដល់ពួកគេគ្រប់គ្រប់រួមគ្រាន់តែថាយើងនឹងហត់ហើយប្រឹងប្រែងខ្លាំងធ្វេដងនៅពេលដែលគោលដៅមួយនៅមិនទាន់មានមូលដ្ឋានជំនួយខ្លាំងនោះក្រៅពីនោះយើងក៏ត្រូវប្រកាន់ខ្លួនថាចិនក្ដីឥណ្ឌាក្ដីឬជនជាតិសាសនាក្ដីឲ្យតែគេជាអ្នកដែលមកដល់ស្រុកយើងគឺត្រូវតែយកចិត្តទុកដាក់ឲ្យល្អលើកលែងតែគេជាភេរវករជនក្រុមអุกរដ្ឋជនដែលមកកម្ពុជា ជាដើម្បីធ្វើសកម្មភាពខុសច្បាប់